អត់កំបាំងចំនួន8ដែលធ្វើឲ្យម្ចាស់ក្សត្រីអង់គ្លេសមានប្រជញ្ញវិញជិត100ឆ្នាំស្ថិតនៅក្នុងវ័យ94ឆ្នាំ បំរើការងារឲ្យម្ចាស់ក្សត្រីអេលីសាបេតធូចំនួន16ឆ្នាំកន្លងទៅខាងក្រោមនេះគឺជាទម្លាប់សោយអាហារគួរឲ្យកត់សម្គាល់ចំនួន8របស់ម្ចាស់ក្សត្រីអង់គ្លេសរូបនេះទី1តែជាមួយនំមុនអាហារពេលព្រឹករៀងរាល់ព្រឹកមុនអាហារម្ចាស់ក្សត្រីរូម៉ែនតែចាប់សោយនំចំនួន2ឬ3ដុំរួមជាមួយនឹងទឹកតែឆុងស្រស់ស្រស់អត់ដាក់ស្ករតែដែលម្ចាស់ក្សត្រីចូលចិត្តគឺម៉ាអឺលក្រេ ទី2អាហារពេលព្រឹកមានដូចជាផ្លែឈើក្រប់ធញ្ជាតនិងនំប៉័ងអាហារពេលព្រឹកបែបសាមញ្ញៗរបស់ម្ចាស់ក្សត្រីមានដូចជាផ្លែឈើនិងក្រប់ធញ្ជាតចម្រុះត្រុងជួនកាលក៏សោយនំប៉័ងជាមួយនឹងដំណាប់ផ្លែឈើផងដែរសម្រាប់ឱកាសពិសេសត្រុងសោយសុទ្ធក្រឡុកជាមួយនឹងត្រីសាឡមុននិងផ្សិតត្រូហ្វលទី3ស្រាក្រឡុកមុនអាហារថ្ងៃត្រង់ភេសជ្ជៈនេះធ្វើឡើងពីស្រាសនិង ប្រភេទស្រាក្រហមយ៉ាងដែលមានឈ្មោះថាឌូបនេតដោយដាក់ទឹកកករៀងច្រើនហើយថែមទាំងក្រូចឆ្មារមួយចំណិតទី3អាហារពេលថ្ងៃត្រង់ដែលមិនធ្វើពីម្សៅម្ចាស់ក្សត្រីទម្លាប់សោយត្រីជាប្រចាំនៅម៉ោង1ថ្ងៃជួនកាលអាចជាសាច់មាន់ជាមួយនឹងសាឡាត់ឬអាហារផ្សេងៗទៀតផងដែរក៏ប៉ុន្តែដាច់ខាតមិនមែនជាប្រភេទអាហារដែលធ្វើអំពីម្សៅឬមានជាតិម្សៅនោះឡើយទី5 ពេលថ្ងៃមានតែនំខេកនិងសាំងវិចរ៉ូស៊ីលត្រង់និយមនំខេកធ្វើពីទឹកឃ្មុំ cream ឬ sôcôla ដែលសម្រាប់សាំងវិចវិញមានដាក់សាច់ត្រីសាឡមុនត្រសក់ស៊ុនឬសាច់ជ្រូកបន្ទះបន្ទះជួនកាលក្រៅពីនេះត្រង់អាចសោយនំមូលៗធ្វើពីនំប៉័ងដាក់ដំណាប់ទៀតផងទី 6សាច់គោនៅពេលល្ងាចត្រង់ចូលចិត្តសោយសាច់ស្តេកដែលធ្វើពីសាច់គោស្រស់ៗចិញ្ចឹមនៅក្នុងស្រុកសម្រាប់អាហារពេលល្ងាច ចំពោះបងអែមលៀងមាត់មានដូចជាផ្លែស្ត្រូប៊េរីនិងផ្លែប៉េសជាដើមទី7ស្រាសំប៉ាញក្រោយពេលអាហារពេលល្ងាចមានប្រភពមួយចំនួនបានអះអង្ថាម្ចាស់ក្សត្រីអេលីសាបេតធូតែងតែសោយស្រាសំប៉ាញនៅរាល់ពេលអាហារពេលល្ងាចរួចរាល់ស្រាសំប៉ាញនេះមានប្រភពពីម៉ាក់ស្រាចំនួន8ដូចជាបូលីហ្គើឡាសិននិងក្រុកជាដើមដែល ទី8សូកូឡាម្ចាស់ក្សត្រីអង់គ្លេសជាមនុស្សចូលចិត្តសោយសូកូឡាណាស់សូកូឡាកាន់តែខ្មៅគឺត្រង់កាន់តែចូលចិត្តសោយ